ជូនួនលោកបងមកដល់ហើយអូនមិនដេញធ្វើមុងស្រពនអូនមានរឿងហេតុអីអីអូនញុំសូមមៀមមប្រាប់ខ្ញុំឲ្យបានដឹងផងឬមួយអូននាងខាងនឹងបងណាបាត់រាល់ថ្ងៃអូនយល់ខុសហើយពើបងឲ្យស្នាប់បងនិយាយសិនខ្លាយណារកលុយមកឲ្យចរណៃគឺដើម្បីស្នេហ៍យើងប្រាប់ខ្ញុំឲ្យបានដឹងផងឬមួយអូននាងខាងនឹងបងដើរបាត់រាល់ថ្ងៃអូនយល់ខុសហើយទៅបងឲ្យស្នាប់បងនិយាយសិនខ្លាយដើររកលុយមកឲ្យចរណៃគឺដើម្បីស្នេហ៍យើងអូនញុំសូមមៀមប្រាប់ខ្ញុំឲ្យបានដឹងផងឬមួយអូននាងខាងនឹងបងដើរបាត់រាល់ថ្ងៃអូនយល់ខុសហើយពើបងឲ្យស្នាប់បងនិយាយសិនថ្លៃដើររកលុយមកឲ្យចរណៃ